tuôn sài tục thùng ao nhung tật nè thương cài cây sáo sông vai cài pháp lục ca riêng rai ti run lạc nông sao vật បាទសូមជម្រាបសួរសម្តេចលោកសង្ឃាវអាដាមលោកសង្ឃាវលោកស្រីគឺប្រជាជនជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះវេទិកានេះត្រូវបានការពិតនឹងនាំអារម្មណ៍បងប្អូនជនរួមជាតិគ្រប់បច្ចុប្បន្នដើម្បីតាមដាននិងសិក្សាស្វែងយល់ទាក់ទងទៅនឹងរបបប្រល័យពូជសាសន៍ថាតើបនប្រល័យពូជសាសន៍ប៉ុលពតបានធ្វើអ្វីខ្លះចំពោះប្រជាពលរដ្ឋខ្មែរហើយខ្ញុំបាទសូមជម្រាបជូនថាទស្សនវិជ្ជានេះគឺជាមុខសារៈមន្ទីរសួរស្លែងតែម្ដងដែលយើងរាប់បានថាជាមជ្ឈមណ្ឌលប្រល័យពូជសាសន៍ដ៏ធំនៅក្នុងរបប3ឆ្នាំ8ខែនិង20ថ្ងៃផងដែរអ្វីដែលគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតយើងឃើញថាមជ្ឈមណ្ឌលប្រល័យពូជសាសន៍សួរស្លែងនេះត្រូវបានរៀបចំឡើងនៅក្នុងឆ្នាំ1976ផងដែរដែលមានដូចជាមេគុកនៅក្នុងការសម្លាប់មនុស្សនៅទីនេះហើយបន្តិចទៀតនេះខ្ញុំបាទនឹងជួបសម្ភាសជាមួយនឹងលោកអ៊ំជុំមីដែលអ៊ំជាជនរងគ្រោះដែលត្រូវខ្មែរក្រហមប៉ុលពតនឹងធ្វើទរណកម្មនៅទីនេះហើយរឿងដែលសំខាន់ដែលចង់លាតត្រដាងជុំវិញមជ្ឈមណ្ឌលបល័យពូជសាសន៍ទួលស្លាយនេះគឺដោយហេតុថាបច្ចុប្បន្ននេះលោកកឹមសុខាដែលលោកមន្ត្រីមានកញ្ញាទូទស្សនវិជ្ជាជ្រាបហើយថាលោកកឹមសុខានេះគឺជាមេបកប្រឆាំងហើយគាត់បានអះអាងថាមជ្ឈមណ្ឌលបល័យពូជសាសន៍គុកស្រួលខ្លាយនេះគឺជារបស់ដែលសព្វបនិមិត្តគឺមិនមែនខ្មែរក្រហមអីកັບសម្រាប់ប្រជាប្រដ្ឋខ្មែរនោះទេហើយអ្វីដែលសំខាន់ហ្នឹងគឺគាត់បាននិយាយថាគុកស្រួលខ្លាយនេះគឺជាឆាកដែលខ្មែរក្រហមហ្នឹងមិនបានសម្រាប់នោះឡើយហើយដែលមានចេតនាក្នុងការដាក់ទម្ងន់មកលើគណៈបកប្រជាជនកម្ពុជាជាពិសេសគឺដាក់ទម្ងន់មកលើរាជរដ្ឋាភិបាលខ្មែរឥឡូវនេះខ្ញុំបាទនឹងចូលជួបសម្ភាសជាមួយនឹងលោកអ៊ំជុំមីតែម្ដងបាទបាទសូមជម្រាបសួរលោកអ៊ំជុំមីបាទបាទសូមជម្រាបសួរលោកបាទបាទអរគុណហើយបាទលោកអ៊ំសុខសប្បាយទេបាទអត់អីទេបាទអរគុណអ៊ំបាទនេះគឺជាវេទិកានីតិជាតិដងការពិតដែលខ្ញុំមកនេះគឺសំខាន់បំផុតគឺចង់បានទទួលនៅដំណឹងមួយចំនួនព័ត៌មានមួយចំនួនដែលតាក់ទងទៅនឹងរបបប្រល័យពូជសាសន៍នៅគុកទួលស្លែងនេះតែម្ដងបាទជាដំបូងចង់ឲ្យអ៊ំជួយរៃរាប់តិចមើលថាតើប្រវត្តិនៃគុកទួលស្លែងនេះហើយជាពិសេសនៅក្នុងឆាកជីវិតរបស់អ៊ំដែលអ៊ំបានឆ្លងកាត់ជាមួយនឹងទរណកម្មក្នុងសម័យប៉ុលពតនេះមានទស្សនវិជ្ជាយ៉ាងណាដែរទៅបាទសូមអរគុណបាទមួយខាងវិទ្យុបាយ័នបាទថ្ងៃនេះបានមកជួបខ្ញុំគឺថាខ្ញុំត្រេកអរណាស់ថ្ងៃនេះគាត់ប្រធានទទួលខុសត្រូវនៅហ្នឹងបាទប៉ុនកាណាបាទបាទគាត់ទទួលខុសត្រូវនឹងមើលការខុសត្រូវនៅនឹងទាំងអស់បាទតែពីណាគេចង់មកកន្លែងនេះអីទល់តម្លាក់តំណងជាមួយគាត់មានសិនបាទបាទឬក៏ខ្លះក៏មានធ្វើអធិខិតរហូតដល់ក្រសួងបាទណាគាត់អាចសម្រុះសម្រួលឲ្យបាននៅនេះបាទអញ្ចឹងយើងឃើញថាថ្ងៃនេះគឺថ្ងៃជោគជ័យថ្ងៃដែលគោលបំណងខ្ញុំចង់បានហើយលោកប្រធាននេះគាត់ចង់បានដែរបាទគាត់ចង់បានថាមូលហេតុអីបានកម្មសុខានឹងគាត់និយាយបំផ្លើសពីសារៈមេទីទួស្លែងនឹងបាទគាត់ចង់ដឹងអារឿងហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំសូមជួបលោកប្រធានបន្តិចបាទសូមជម្រាបសួរលោកប្រធានបាទបាទលោកប្រធានអាចបញ្ជាក់បានទេគឺថ្មីថ្មីនេះគឺលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិគឺគាត់បានអះអាងថាគុកទួលស្លែងនេះគឺជារបស់សពនិមិត្តទេដែលគាត់បានបញ្ជាក់អះអាងមួយម៉ាត់ថាបើសិនណាជាខ្មែរក្រហមប៉ុលពតគេសម្លាប់ប្រជាពលរដ្ឋមែនហើយមានទរណកម្មអីចឹងមែនហើយបើសិនណាជាខ្មែរក្រហមប៉ុលពតជាអ្នកសម្លាប់មនុស្សមែនម្លេះនៅពេលដែលកងទ័ពរណសិរ្សចូលមកដល់ខ្មែរក្រហមគេបំផ្លាញគុកទួលស្លែងនឹងបំផ្លាញផ្ទះតាំងនឹងទៅហើយអញ្ចឹងចំពោះអ្វីដែលជាការលើកឡើងរបស់លោកកឹមសុខានេះលោកប្រធានយល់យ៉ាងម៉េចបាទបាទចំពោះខ្ញុំបាទវិញគឺថាជាការលើកឡើងរបស់លោកកឹមសុខានេះគឺជាការខុសមិនជាការត្រឹមត្រូវទេព្រោះថាគុកទួលស្លែងនេះគឺថាជាគុកពិសេសមួយរបស់មេធាវីខ្មែរក្រហមបាទដែលធ្វើការកាប់សម្លាប់ធ្វើការធ្វើទរណកម្មសួរចម្លើយនិងធ្វើការកាប់សម្លាប់ប្រជាជនកម្ពុជាតាំងពីជនបរទេស
បរទេសក៏មានស្លាប់ទៅទីដែរបាទហើយសាក់សៃរស់ក៏នៅរស់រៀនមានជីវិតនៅឡើយដោយលោកតាជុំមីជាដើមបាទបាទហើយណែតឡាក្តីខ្មែរក្រហមគឺជាតឡាការអន្តរជាតិមួយដែលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជាកំពុងតែកាត់ទោសមេតនខ្មែរក្រហមដែលប្រាក់ទីទួលស្ឡៃនេះទាំងមូលដែលជាអតីតសមមន្ទីរស21នេះគឺផ្ដល់ឯកសារទៅដល់មជ្ឈមណ្ឌលឯកសារកម្ពុជាផ្ដល់ឯកសារទៅសាលាក្តីខ្មែរក្រហមបញ្ជាក់ឯកសារហ្នឹងថាឯកសារហ្នឹងពិតជាមានតម្កល់ទុកនៅសារមន្ទីរឧក្រិដ្ឋកម្មបន្លាយពូជសាសន៍មែនក្នុងការកាត់ទោសមេតនខ្មែរក្រហមបាទអញ្ចឹងទេនេះគឺជាការពិតហើយគឺថាការទទួលស្គាល់ដោយអន្តរជាតិទួលស្ឡៃនេះអ្នកណាក៏ដឹងប្រជាជនកម្ពុជាក៏បានដឹងអន្តរជាតិណាក៏បានដឹងមកជួបខ្ញុំគឺថាសារមន្ទីរទូតនេះមិនមែនជាការរៀបចំទេគឺជាកន្លែងមួយដែលជាគុកពិសេសរបស់មេដឹកនាំខ្មែរក្រហមដែលសម្លាប់មានកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមមានតាំងពីប្រជាជនចោទថា CIA KGB អីជាដើមដែលគេយកមកធ្វើទរណកម្មសួរចម្លើយវារយៈពេលពី1ខែទៅដល់3ខែទៅដល់6ខែក៏មានដែរណាក្នុងចំណោមសារភាពហើយបានយកទៅសម្លាប់នេះជាការពិតបាទមិនមែនជាការប្រឌិតការរៀបចំរបស់ខាងវៀតណាមទេបាទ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 អរគុណលោកប្រធានបាទឥឡូវងាកមកលោកអ៊ំវិញម្ដងដែលក្នុងនាមលោកអ៊ំជាជនរងគ្រោះផ្ទាល់នៅទីនេះអ៊ំមានប្រតិកម្មនិងមានប្រសាសន៍ឆ្លើយតបបញ្យលទៅដល់ប្រជាពលរដ្ឋជាពិសេសបញ្យលទៅដល់មេបកប្រឆាំងដែលគាត់ចាត់ទុកថាកន្លែងនេះគឺជាកន្លែងនៃសិបបនិមិត្តហើយអីហ្នឹងអ៊ំមានមតិយ៉ាងម៉េចបាទខ្ញុំត្រេកអរណាស់ថ្ងៃនេះហើយដែលថ្ងៃខ្ញុំចង់បានការផ្សព្វផ្សាយខាងវិទ្យុបាយ័នហ្នឹងផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋបានដឹងពួកកឹមសុខាហ្នឹងគាត់និយាយបំផ្លើសគាត់ទៅនិយាយនៅខេត្តព្រៃវែងនៅខេត្តតាកែវនិយាយបំផ្លើសថាប្រាក់ទីទួលឆ្លៃហ្នឹងជាសុបៈនិមិត្តរបស់វៀតណាមបាទបាទវានិយាយនេះនិយាយអត់មានការពិតទេបាទវានិយាយអត់មានការពិតទេអញ្ចឹងថ្ងៃមុននៅ CNC ហ្នឹងខ្ញុំនិយាយឲ្យកឹមសុខាមកទួលថ្លែងមកខ្ញុំនិយាយរឿងរ៉ាវប្រាប់មកមើលនៅអាកតុបខ្ញុំមើលសុបនិមិត្តមែនឯយ៉ាងម៉េចអីយ៉ាងម៉េចបាទចង់ឲ្យសុកឹមសុខាគាត់មកកន្លែងហ្នឹងគាត់និយាយនេះអត់មានការពិតទេគាត់និយាយអាងតណ្ដាតអត់ឆ្អឹងចេះតែប្រឹងលាស់ទៅទេបាទបាទអត់ត្រឹមត្រូវទេហើយសម្រាប់ទស្សនៈរបស់អ៊ំផ្ទាល់តែក្នុងនាមអ៊ំជាជនរងគ្រោះម្នាក់ហើយគេបានធ្វើទរណកម្មគឺនិយាយចំទៅតាមប្រវត្តិគុកទួលស្លៃនេះក្នុងចំណោមអ្នកទោសជាង 10,000 អ្នកហ្នឹងគឺអ្នកដែលរស់រៀនមានជីវិតហ្នឹងមិនដល់10អ្នកផងនេះបើតាមឯកសារដែលខ្ញុំបានដឹងអញ្ចឹងអ៊ំមានអ៊ំយល់យ៉ាងម៉េចដែរជាមួយនឹងអ្វីដែលការលើកឡើងរបស់កឹមសុខាហ្នឹងគឺដើម្បីផលប្រយោជន៍អីដែរទៅអ៊ំបាទអានេះជាផលប្រយោជន៍ផោះវាចង់បានផលិតឆ្នោតទេអញ្ចឹងដែលខ្ញុំខំសុខស្រាយប្រាប់នៅខេត្តព្រៃវែងនៅខេត្តកំពង់ចាមប្រជាពលរដ្ឋទាំងអស់និងក្មួយក្មួយទាំងអស់អ៊ំអ៊ំទាំងអស់មុនតលាក់ផលិតឆ្នោតស្ពុកទៅបាទតើអ្នកណាទទួលខុសត្រូវនៅកន្លែងហ្នឹងតលាក់ផលិតឆ្នោតហ្នឹងឲ្យអ្នកណាឲ្យចង់ឲ្យកឹមសុខាឬក៏ចង់ឲ្យអ្នកណាហ៎ឲ្យគាត់ពិចារណាសិនបាទតើបើសិនតែគេឲ្យកឹមសុខាតើគាត់ដឹកនាំប្រទេសយ៉ាងម៉េចបាទរាល់ថ្ងៃហ្នឹងគាត់ធ្វើអីបានខ្លះដូចជាសំរងស៊ីដូចជាកឹមសុខាគណៈបកប្រឆាំងពីរនាក់ហ្នឹងសួរតើធ្វើអីបានខ្លះបាទរាល់ថ្ងៃហ្នឹងតែខ្ញុំនិយាយថ្ងៃហ្នឹងថាប្រគុណតែប្រគុណមួយពួកអត់នឹងអត់ដើរធ្វើបានផងបាទតែសម្ដេចដែកជោយើងមើលរាល់ថ្ងៃហ្នឹងឃើញស្ងាត់ហើយគួយគឺថាស្អីក៏ដោយផលពេញនឹងទាំងអស់ស្ពានអាកាសក៏មានសាលារៀនក៏មានមន្ទីរពេទ្យក៏មានផ្លូវថ្នល់ក៏មានស្ពានស្អីស្អីគ្រប់ចប់ទាំងអស់រីកដោយអដែងឲ្យគេហៅថាផ្សិតផុសរហូតដល់អន្តរជាតិគេដសើរនៅប្រទេសកម្ពុជានឹងកសាងបានជឿនលឿនមែនតើបាទពួកខ្ញុំជឿសម្ដេចហ៊ុនសែនកាលមុនគាត់ថារណសេរសង្គ្រោះជាតិនឹងគឺថាចូលមកនឹងគេសង្គ្រោះជាតិសិនបាទសង្គ្រោះសិនឲ្យប្រជាជនគាត់រស់រៀនមានជីវិតសិនបានគេកសាងប្រទេសឡើងវិញកសាងប្រទេសឡើងវិញកសាងជាជំហានគិញពួកហើយឥឡូវនឹងចេះទៅមុខហើយបាទចេះទៅមុខហើយបាទហើយអាអ្នកនឹងប្រឆាំងនឹងសួរទៅវាបានអីខ្លះបាទរាល់ថ្ងៃនឹងទំសុខាបើកឡានលើគណៈបកភិជួនទេដែលគេកសាងខ្នល់ហ្នឹងឯងរាល់ថ្ងៃហ្នឹងបាទមួយមើលមើលបាទបាទបាទជាការពិតអស់បាទបាទវាអត់ត្រឹមត្រូវទេគឺអ្វីដែលកឹមសុខាលើកឡើងនេះគឺដោយសារតែទី1ប្រហែលជាគាត់គឺជាមនុស្សដែលគ្មានគុណសម្បត្តិគ្មានគុណសម្បត្តិក្នុងការបម្រើប្រទេសជាតិនោះក៏ផងហើយជាពិសេសនៅពេលដែលប្រជាពលរដ្ឋខ្មែររងទុក្ខសោកវេទនាក្នុងរបប3ឆ្នាំ8ខែហ្នឹង
cứ ở miền một cầm sục hà tê đại mau rụng đo chui sục rùa chui chỉ vật bị chìm vào rọt nhưng khi nhà miền tây mũi cứ còn cho nạn thế đã đặt ngòm đòi sụp đại chừng bấy chỉ vì thế sụp đại để chùa hồn sàn để mà đòn hay tí pi đòi xa thế bị chia phơi viết bỏ cả đạn phạm chia chôn để miền côn sầm bát ở thông thế nhà phù chia nè hay sầm bát cầm sục hà chia nhẹ là vô bài mà rụng đáy ở bàn chui ấy xong bây giờ bị chia vào rọt mai sập vì nè bọn bà kia cái nông lập bọc bây cho nam nâng còn ọt bàn chùi ấy nè thật nâng hai đại quát trong lúc bẩm bắt nơi ở vây đại dịp hiếp khô khâu bây xay này là bọc mày có hôm nâng hay bà ông cái nông cả nạn đi phong đáy trong bàn mà đòi tui xay được toàn ông miên ấy là bây trong bằng hàng chun thật đòi ôn ôn mùi mùi đại chìa sơn thì sợ bỏ dương để còn trong xoay nhớ là ông phì phát nhà hai cặp dùm lắm ông cái nông lập bọc bây cho nam nâng thế ông bà nhiệm chim liệp khui khui từng o chai chai từng o và bê cái chắp lục ta máu cứ ta chắp kia bay nhẹ máu cái cọ họ lục ta ao để chui thơ lan nơi Việt Nam vì mình vô tới Việt Nam mình vô mau cái lại nâng nhẹ bay nhẹ ta tri muối ta đây muối tiết ta tâm muối nhẹ bay nhẹ nâng nhiều vô mới về bị trâu không à tiền nghề chạy trâu không tiền nắng về ai dừng cùi cùi tới dưỡng ấp đằng về phun đằng nong để theo về tranh máu về chập đầy ông tự khỏi chẳng á đặt nó chẳng hay là cả má bong co nó vô mà tròn một nhom tầng bay nè tròn một và đà cho mau tầng nâng cả môn ấp toàn chặt cả xu để nó nâng và đà đo mà bẹt đặt nó ông sẽ và làm bong bong xong chui mới phù sa nhom còn biết theo ông cho mà cái thế nâng buộc cặp một tầng nó đó việc tiền sọ qua lại à chơi máy ai nơi năm hai ai tiệt ông ca thầm tới chạy anh đừng off nè nữa mà bàn việc bàn ai cho mà mấy đồ ta lại nốt vì ai dương cho tròn trắng việc đặt nó trường ông sánh bán được đọc nó đầy tránh và xài một chành mà xài một chành việc vô cùng phố phải bán là thọt rụt mà thọt rụt rồi hai ai hỏi vía đặt nó đáy đặt nó đáy đọc nó chương tránh xin rạp thao ni tránh đọc ai ni tránh bán là đặt nó đáy tròn mục là tròn mục nghe bật chung tới khi chúng nó sẽ kết chào chào tao thư nhé cái tục của ta nó tao thư nhé mà bao ông con lục rùa bạt hay lâu nít cứ không liên lục rùa đại cầm tung tại chơi mau chụp bụi đừng ôn ôn sờ sờ nữa sờ bà chỉ tràn bà được không có đạn nít lục rùa biết ấy chụp ngón ai chụp nhược xua từ đó lục ông chung mấy đại chỉ chôn đồng thuộc bàn bà nhược xua lục ông chung mấy chung được mang ơi sờ sờ nữa sờ được chơi lục rùa để bàn bảo đảm tin nít cứ chẳng đơn ở bên cạnh tất cả ta là bom lại chỉ sắm một con cá mang tập rất ở bên khác từ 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 vào trong thì trong trong đăng môi môi trong đăng cho tâm lại nút ông gì đường nào về thì đường nặng đặc non và mà nhẹ nâng phấn thì tâm linh tay một đồng bà đi chạy chạy mưa này bà anh ấy sắp đặt nặng đặc non cái cục ngựa cắt tô qua đây này mà anh ấy luôn chia mà nguồn chía có ai dụ bài phẩm phá lời nguồn chía nè bà hay phiêu thầm phó nế có ai dụ tầm nào nhầm bài bay bài bay bà hay yên sở đi yên sở đi này nà nế yên sở đi bà hai chị quạt bài phẩm phá bài phẩm bay đại yên sở đi đấy quạt sạp bài quạt sạp bài quạt sạp bài chào đào sạp hói tờ la ca thơ dạ mạch phần nông rương quạt mình thôn bà bà ớt miên tờ la ca nó giờ ta cắt tô bàn đi đấy quạt lập bát rồi hỏi và chống quạt thở sâu này tại nơi phổ quân quạt rò ngày phổ quân quạt rò ngày nâng cứ đà về arom quạt ớt lỏ lỏ hay kì mình ai vô quạt từ sát su bàn để quạt dây lọc tờ lần tại có nơi nông ta tam bàn bỏ tờ lạc đầy đầy và hay nè, rừng đôi cái cắt tô hai, đôi nắng cái cắt tô, cứ là học mùi chỉ vật. Cả muốn cắt tô đôi ta phẩm buôn làm sao mê, hay không ấp sốc chết, ấp sốc chết thì bây giờ nhá cắt tô quát sai sấp làm sao nào, chặt róm, bắt thoi máu nở sau sam sấp làm sao nào, quát chuột cục nở vô thiệt đập sao nào, thả cá chụp mùi chặt róm phẩm mùi sao nào tiếc.
ចឹងដូចជាប់គុកតែបាន9 10ឆ្នាំទេបាទយើងយើងអត់សុខចិត្តទេបាទបាទហើយយើងដល់ចឹងយើងបានអីជាគំរូសម្រាប់ក្មួយក្មួយជំនាន់ក្រោយមួយគិតមើលមើលលោកគ្រូគិតមើលបានអីជាគំរូសម្រាប់ក្មួយជំនាន់ក្រោយបាទបាទអញ្ចឹងគាត់សូមបីតានេះគាត់ថាបកកាត់ទូអញ្ចឹងមិនបាច់ទៅកាត់អន្តរជាតិមកចូលរួមទៅអីកាត់តែគ្នាឯងនៅនឹងទៅក៏ទៅបានណានាំទៅអស់លុយច្រើនបាទយើងគិតមើលមើលអានេះគឺថាវាមានអន្តរជាតិចូលរួមអាហ្នឹងបានវាសុក្រឹកបាទបាទហើយជាគំរូមួយសម្រាប់ក្មេងៗជំនាន់ក្រោយបាទបាទលោកអបតាក់ទងទៅនឹងរូបថតនេះដែរនេះដូចនេះគឺរូបថតដូចពីក្មេងហើយនេះគឺជារូបថតនៅក្នុងគុកទួលស្លែងនឹងមានដើមដូងដើមអីហ្នឹងឬក៏នៅទីណាអំអំមានដើមដូងនៅនឹងដើមដូងនេះកាលមុនទៀបទៀបទេហ្នឹងມັນខ្ពស់យ៉ាងហ្នឹងទៀបទៀបយ៉ាងថតហ្នឹងថតនៅដើមដូងទៀបទៀបអញ្ចឹងដូចហ្នឹងគឺថាឥឡូវហ្នឹងកាត់ទោសអស់មួយជីវិតណាអស់មួយជីវិតតែខ្ញុំអត់ទាន់អស់ចិត្តទេរាល់ថ្ងៃហ្នឹងតែដូចនៅបាយមួយថ្ងៃ3ពេលដដែលហ្នឹងបាទដេកសត្វពុកដដែលហ្នឹងខ្ញុំអត់ទាន់អស់ចិត្តទេអញ្ចឹងសាលាក្តីហ្នឹងមិនទាន់មានយុត្តិធម៌ 100% ទេបាទអ៊ំមានចំណុចមួយដែលចង់ឲ្យអ៊ំជួយស្រាយបំភ្លឺជូនទៅដល់បងប្អូនមួយមួយចៅចៅហ្នឹងផងដែរដែលតាក់ទងទៅនឹងចម្លើយសារភាពរបស់ដូចហើយនឹងមតិរបស់កម្មសុខាឥឡូវនេះឃើញថាមានភាពផ្ទុយគ្នាដែលត្រង់ថាដូចបានសារភាពថាគាត់បានកាប់សម្លាប់មនុស្សមែនអស់ជាង10000នាក់នៅគុកទួលស្លែងនេះតែម្ដងហើយចំណុចមួយទៀតគឺដូចបានសារភាពសុំឲ្យប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋាននឹងជេរគាត់ចោះចង្អុលមុខគាត់ចោះដាក់ទោសគាត់ចោះគាត់ទទួលកំហុសអំពីអ្វីដែលជាបទអក្រក់ដែលគាត់បានធ្វើមកលើប្រជាពលរដ្ឋខ្មែរប៉ុន្តែវាចម្លែកអីដែលកម្មសុខាដែរដែលគាត់ថាទីនេះគឺមិនមែនជាកន្លែងដែលខ្មែរក្រហមប៉ុលពតសម្លាប់មនុស្សទេអញ្ចឹងទស្សនៈដូចហីនឹងទស្សនៈរបស់កឹមសុខានេះដល់ក្នុងនាមអង្គជាជនរងគ្រោះយល់ឃើញយ៉ាងម៉េចបាទវាខុសគ្នាវាខុសគ្នាបាទដូចគេនិយាយត្រឹមត្រូវបាទដូចវានិយាយត្រឹមត្រូវតែកឹមសុខាវាបំផ្លើសទេគួយវាបំផ្លើសទេនិយាយរួមខ្ញុំថាឲ្យខ្លីហ្មងវាចង់បានស្លឹកឆ្នោតហ្មងបាទបាទនិយាយឲ្យខ្លីវាចង់បានស្លឹកឆ្នោតបាទជួសម្រាប់អ៊ំពេលដែលបានស្ដាប់សម្ដីកឹមសុខាគាត់មានប្រសាសន៍ថាអញ្ចឹងអ៊ំយល់ឃើញថាអានឹងគឺជាចេតនាមួយរបស់កឹមសុខាចង់ការពារខ្មែរក្រហមទេអ៊ំបាទសម្ដីហើយវានិយាយនឹងវានិយាយចង់ការពារខ្មែរក្រហមបាទចង់ការពារអ្នកទទួលខុសត្រូវទាំងប្រមាណអ្នកបាទខ្ញុំថាអ្នកណាថានៅសារមន្ទីរទួលស្លែងនឹងជាសុពនិមិត្តរបស់វៀតណាមអ្នកណាថាអ្នកនឹងគឺតាបាតដៃប្រឡាក់ឈាមប្រជាជនហើយអ្នកនឹងជាខ្មែរក្រហមហើយបាទខ្ញុំថាខ្ញុំហ៊ានថាអញ្ចឹងខ្ញុំអាយុ83ហើយខ្ញុំអត់ខ្លាចទេបាទសំរងស៊ីក៏ខ្ញុំថាអញ្ចឹងកឹមសុខាក៏ខ្ញុំថាអញ្ចឹងបាទខ្ញុំអត់ខ្លាចទេព្រោះថាបានតែខ្ញុំស្លាប់ទេតែខ្ញុំនៅរស់ខ្ញុំអត់ឲ្យថាទេមានអន្តរជាតិគេទទួលស្គាល់ខ្ញុំដែរថ្ងៃមុនបាទគេមូនមករកខ្ញុំនៅនឹងបាទបាទបាទហើយប្រព័ន្ធ Bill Clinton ក៏មករកខ្ញុំនៅនឹងដោយសារខ្ញុំអត់បាននៅខ្ញុំទៅជប៉ុនបាទអ៊ំបាទវាមិននេះទេបាទនៅមានចំណុចមួយទៀតដែលចង់ឲ្យអ៊ំបង្ហាញនៅទស្សនៈយល់ឃើញផងដែរព្រោះនេះគឺជាអ្វីមួយដែលអ៊ំចង់លាតត្រដាងការពិតជូនទៅដល់ជនរួមជាតិជូនទៅដល់ប្រជាពលរដ្ឋខ្មែរឲ្យបានជ្រាបតែតកតងទៅនឹងភាពជួយចាប់គ្រប់បែបគ្រប់ប្រការនេះអ្វីដែលសំខាន់នឹងថ្មីថ្មីនេះលោកសំរងស៊ីបានន័យថាជាសម្ព័ន្ធមិត្តជាគូកនរបស់កឹមសុខាតែម្ដងគាត់បាននិយាយថាបើសិនណាជាគាត់ជាប់ឆ្នោតគាត់និយាយថាប្រសិនបើជាគាត់ជាឆ្នោតទេប៉ុន្តែពាក្យប្រសិនបើរបស់គាត់ដូចឃ្លាតឆ្ងាយពីការពិតឆ្ងាយពីពួកអីប្រជាពលរដ្ឋខ្មែរលោកដឹងហើយថាកម្មសុខាសំរងស៊ីនេះគឺអាបូនសតហើយណាពីពួកអីគាត់និយាយការពារក្បែរក្រហមទៅហើយមិនអញ្ចឹងបងបងក្មួយក្មួយបាទជឿនេះក្មួយបាទបាទអញ្ចឹងអ្វីដែលសំខាន់គាត់បានប្រកាសអញ្ចឹងបើគាត់ឆ្នះឆ្នោតគាត់នឹងចាប់មេដឹកនាំគណៈបកប្រជាជនមួយចំនួនយកទៅកាត់ទោសទៅកាត់ទោសបាទគេថាអញ្ចឹងសំរងស៊ីនិយាយផ្ទាល់បាទសំរងស៊ីនិយាយផ្ទាល់ខ្ញុំស្ដាប់បានដែរឥឡូវនេះវាបែរជាកម្មសុខានេះការពារក្បែរក្រហមនេះការពារក្បែរក្រហមទៅរឿងថាគុកទួលស្លែកហ្នឹងគឺសបនិមិត្តអញ្ចឹងទៅនឹងអ៊ំមានមតិយ៉ាងម៉េចហើយអ៊ំពីវនីវយ៉ាងម៉េចទៅដល់អន្តរជាតិតាក់ទងទៅនឹងកឹមសុខាហ្នឹងអ៊ំខ្ញុំនិយាយខ្ញុំដឹងរឿងរ៉ាវច្រើនណាស់រឿងសំរងស៊ីរឿងកឹមសុខាហ្នឹងគឺថាសំរងស៊ីហ្នឹងគាត់និយាយបំផ្លើសពីការពិតបាទអ៊ំគាត់ប្រកាសកាលមុនគាត់ថាគាត់ជាអ្នកស្នេហាជាតិ
តែគាត់ជាអ្នកស្នេហាជាតិគាត់ប្រកាសប្រាប់ពិភពលោកតែគេផ្ដល់ជំនួយមកឲ្យរដ្ឋាភិបាលយើងនេះសូមកុំឲ្យផ្ដល់ជំនួយមកឲ្យរដ្ឋាភិបាលឈប់ផ្ដល់ជំនួយឲ្យទៅមិនកាលនោះបងប្អូនប្រជាជនកូនចៅប្រជាជនទៅគាត់ទៅរោងចក្រកាត់ដេរដេរបង្ហាញគាត់ប្រកាសប្រាប់ចឹងកុំឲ្យផ្ដល់ជំនួយមកឲ្យបាទឲ្យបិទរោងចក្រហ្នឹងទៅបាទកុំផ្ដល់ជំនួយហើយសួរតានឹងសមរង្ស៊ីគាត់ស្នេហាជាតិឬក៏មិនមែនស្នេហាជាតិតែគាត់មិនឲ្យគេផ្ដល់ជំនួយមកគាត់ថារដ្ឋាភិបាលនឹងពុកលួយរដ្ឋាភិបាលនឹងស្អីស្អីអត់មានជួយកសាងប្រទេសជាតិស្អីស្អីឡើងវិញណាបាទបាទសួរថារាល់ថ្ងៃនឹងសមរង្ស៊ីគាត់ខ្វាក់ភ្នែកទេអីកឹមសុខាគាត់ខ្វាក់ភ្នែកទេអីបាទហ៎ផ្ទះប្រមាណជាន់ផ្ទះថ្មប្រមាណជាន់តាមការពិតទីក្រុងភ្នំពេញនេះខ្ញុំអត់ទៅណាទេពេលអាពតចូលមកខ្ញុំនៅនឹងពេលអាពតដេញខ្ញុំចេញបានមួយអាទិត្យខ្ញុំត្រឡប់មកវិញគឺតែរៀបដូចកទេលបាទតិចទៀតគួយទៅមើលទីក្រុងគេថតនៅនោះដល់ទីក្រុងភ្នំពេញអាឡានបាក់ដៃបាក់ជើងផ្ទះថ្មតិចទីនឹងអស់តិចទៀតទៅមើលអារូបថតហ្នឹងអត់ត្រឹមទៅទេនិយាយហ្នឹងគឺថាឥឡូវគេកសាងយ៉ាងម៉េចមន្ទីរពេទ្យក៏មានស្ពានខ្នងក៏មានស្ពានស្អីស្អីគ្រប់តប់ទាំងអស់គ្រប់បែបយ៉ាងទាំងអស់កំពុងដំណើរការជឿនលឿនសូម្បីតែខ្ញុំស្ដាប់អាស៊ីសេរីដល់ VOA ក៏គេសរសើររឿងប្រទេសកម្ពុជាយើងដែរគេថាជឿនលឿនមិនប៉ិតមកជឿនលឿនបាទអរគុណអ៊ំសុំទប់អារម្មណ៍បន្តិចដោយសារថាទី1ទូរទស្សនិកជនជ្រាបហើយថាលោកអ៊ំជុំមីក្មួយប្អូនក៏បានជ្រាបដែរលោកអ៊ំជុំមីគឺជាជនរងគ្រោះដែលខ្មែរក្រហមបានធ្វើទរណកម្មលោកផ្ទាល់នៅទីនេះតែម្ដងហើយតិចទៀតគឺយើងនឹងទៅបាទទៅមើលក្នុងបន្ទប់ទរណកម្មថាតើពេលនោះអាហារដែលគេជូនទៅលោកតាជុំមីប្រមាណវែកបបហ្នឹងគឺទឹកសុទ្ធយ៉ាងម៉េច2វែកគេចៅបានតែ2វែកទេទឹកបបសុទ្ធទៅហ្នឹងបាទហើយការរស់នៅហើយការបន្តបង់ថាតើគេរៀបចំឲ្យគាត់យ៉ាងម៉េចគឺថាពិតជាវេទនាមែនតើក្មួយៗបងប្អូនអញ្ចឹងបានថានេះគឺជាចំណុចមួយដែលក្មួយៗបងប្អូនត្រូវចងចាំបាទអញ្ចឹងជាសេចក្តីឲ្យរូបថតនោះមើលណាបាទក្មួយមួយមើលតិចចាំចៅមើលតិចបាទអញ្ចឹងជាសេចក្តីសរុបមកគឺថាមុននឹងបន្តទៅមុខទៀតខ្ញុំឆ្លៀតឱកាសនេះក៏ជម្រាបជូនផងដែរថាតាក់ទងទៅនឹងសម្ដីរបស់សំរាំងស៊ីដែលអះអាងថាបើគេឈ្នះឆ្នោតគេនឹងចាប់នៃមេដឹកនាំគណៈបកប្រជាជនអ្នកនេះអ្នកនោះយកទៅដាក់គុកឬក៏យកទៅដាក់ទណ្ឌកម្មអីផ្សេងៗជាដើមហ្នឹងខ្ញុំគ្រាន់តែចង់ជម្រាបជូនថាអ្វីដែលសំខាន់គឺយើងគួរតែចាប់កឹមសុខានឹងមុនគេអាហ្នឹងបើនិយាយពីចាប់បើនិយាយពីចាប់កាត់ទោសគឺគួរតែចាប់កឹមសុខានឹងមុនគេបាទឥឡូវជុំវិញរូបភាពនេះដែរអ៊ំមានអីសម្រាប់ជម្រាបជូនទៅមួយពេលឯងគេវាយអ៊ំចាគេវាយអ៊ំគេដាក់ខ្នោះជើងអញ្ចឹងហើយមានតខោខ្លីមួយទេនៅអាគារនោះវាយនៅអាគារនោះបាទហើយពេលគេវាយហ្នឹងគឺថាគេប្រើអាអង់គ្លីសលេងហ្នឹងតាមភីឡូបាទសួរថាគ្នាឯងមានប្រមាណអ្នកចូល CA ចូល KCB បាទហើយយើងអត់ដឹងអា CA ហ្នឹងគេធ្វើអី KCB ហ្នឹងគេធ្វើអីយើងអត់ដឹងបាទដល់ហើយវាវាយអ៊ំនៅវាយអ៊ំយកដៃរងអញ្ចឹងបាទអរគុណអ៊ំហើយឥឡូវនេះដើម្បីបង្ហាញនៅផ្ោះតាំងនឹងកាន់តែច្បាស់ទៀតខ្ញុំចង់ឲ្យអ៊ំជួយបង្ហាញអំពីទស្សនភាពជាពិសេសបន្ទប់នេះមួយទៅមួយដែលខ្មែរក្រហមប៉ុលពតហ្នឹងគេបានធ្វើបាបប្រជាពលរដ្ឋហ្នឹងគេធ្វើយ៉ាងម៉េចខ្លះអ៊ំហើយអានេះចាប់អ៊ំបាទជួយគេយកអ៊ំពីអាគារហ្នឹងយកទៅអាគារនោះសួរចម្លើយនៅអាគារណានេះគេបណ្ដាលតាមនឹងលោកទៅដល់នោះឡើងទៅលើបាទឡើងទៅលើនោះបាទហើយអានេះដែលនៅសេះសល់7អ្នកហ្នឹង7អ្នកហ្នឹងគឺថាខ្ញុំជុំមីបាទហើយនេះប៊ូមេងនៅសល់តែ2គ្រាប់ហ្នឹងទេ5អ្នកគាត់ស្លាប់អស់ហើយបាទបាទណាអញ្ចឹងវាជាលាសពីនឹងចេញទៅ8 10អ្នកចេញពីនឹងទៅបាទហើយទៅដល់ពាក់កណ្ដាលផ្លូវកងទ័ពណាក់សេនិងកងទ័ពវៀតណាមគេបាញ់ផ្ដាច់មួយកណាត់ទៅមួយកណាត់រត់ត្រឡប់មកពេញវិញមួយកណាត់ឡើងទៅអមឡាងគេស្លាប់អស់ទៅបាទស្លាប់អស់ទៅនៅរស់តែខ្ញុំហើយនឹងពីមេងបាទបាទបាទឥឡូវខ្ញុំសូមងាកមកជួបជាមួយនៅលោកប្រធានគ្រប់គ្រងជួលស្លែងនឹងបន្តិចតាក់ទងទៅនឹងរឿងរ៉ាវដែលលោកកឹមសុខាគាត់មានចេតនាក្នុងការការពារខ្មែរក្រហមប៉ុលពតហើយបែរជាលោកសំរាំងស៊ីដែលជាសហគេហៅថាអ្នកដែលជាអ្នកដែលចូលរួមចំបាច់បញ្ចូលគ្នារវាងគណៈបកសំរាំងស៊ីនិងគណៈបកកឹមសុខាឲ្យចូលគ្នានេះ
បែរជាលោកសំរងស៊ីគាត់ពៀវនៀវថាគាត់នឹងចាប់មេដឹកនាំបច្ចុប្បន្ននេះយកទៅកាត់ទោសកាត់អីអីអញ្ចឹងជុំវិញបញ្ហានេះតើលោកប្រធានមានទស្សនៈយ៉ាងម៉េចបាទចំពោះបញ្ហានេះខ្ញុំបាទឆ្ងល់ដែរគាត់ថាគាត់ជាគណៈបកដែលសម្ព័ន្ធភាពនឹងគ្នាមួយមេបកមួយអនុបកបាទហើយមេបកនោះប្រកាសថាចាប់ខ្មែរក្រហមយកទៅកាត់ទោសមេដឹកនាំខ្មែរក្រហមយកទៅកាត់ទោសថាក្នុងនោះមានគណៈបកប្រជាជនមួយចំនួនផងហើយចាប់ទៅលោកកឹមសុខាគាត់មកទៅជាការពារខ្មែរក្រហមថាអ្វីជាសពនិមិត្តវិញពេលអញ្ចឹងខ្ញុំបាទមិនយល់ដែរចំពីចំពោះនោះបើសិនជាថាលោកសំស៊ីគួចាប់នោះគឺចាប់លោកកឹមសុខាមុនគេព្រោះគាត់ជាអ្នកថាសពនិមិត្តអីនៅក្នុងសារពីទួស្ឡៃនេះហាក់ដូចជាគាត់ការពារនឹងមេដឹកនាំខ្មែរក្រហមបាទបាទបាទអរគុណអរគុណបងហើយឥឡូវនេះចង់ជម្រាបសួរទៅក្មួយស្រីបន្តិចក្រោយពីបានស្ដាប់ប្រសាសន៍ដែលលោកអ៊ំដែលលោកតាលោកជាអ្នកដែលត្រូវខ្មែរក្រហមធ្វើទរណកម្មដោយផ្ទាល់តែម្ដងរៀបរាប់អំពីភាពសោកសៅការលំបាកទរណកម្មគ្រប់បែបយ៉ាងក្មួយស្រីមានអារម្មណ៍យ៉ាងម៉េចដែរទៅបាទពីអារម្មណ៍ក្មួយស្រីផ្ទាល់បាទចំពោះខ្ញុំតើខ្ញុំមានអារម្មណ៍ថាការសម័យនោះដូចជាខោខើពេលចំពោះលោកអ៊ំតើបាទបាទចាហើយខ្ញុំគិតថាការកាត់ទោសលោកដូចហ្នឹងគឺឥឡូវថាឲ្យជាប់ទោសអស់មួយជីវិតហ្នឹងគឺអត់តន់គ្រប់គ្រាន់ទេពួកឥឡូវហ្នឹងគឺគាត់ជាប់ទោសមែនប៉ុន្តែគាត់រស់នៅស្រុកសុខស្រួលបាទអរគុណមួយបាទបាទនេះគឺជាការយល់ឃើញរបស់ក្មួយគូសុំសរសើរហើយចំណុចមួយទៀតចង់ឲ្យក្មួយចូលរួមតែមួយម៉ាត់ទេក្មួយយល់ឃើញយ៉ាងម៉េចដែរដែលសម្ដេចហ៊ុនសែនសម្ដេចហេងសំរិនសម្ដេចជាស៊ីមគឺលោកមានគុណបំណាច់ធំធេងណាស់ក្មួយក្នុងការផ្ដួលរំលំរបបប្រល័យពូជសាសន៍កុំអីណាកន្លែងដែលយើងឈរជើងនេះគឺសិតតែកន្លែងដែលអាកមនុស្សសម្លាប់មនុស្សយ៉ាងឃោឃៅព្រៃផ្សៃបំផុតអញ្ចឹងបានសម្ដេចហ៊ុនសែនសម្ដេចជាស៊ីមសម្ដេចហេងសំរិនលោកផ្ដួលរំលំរបបប្រល័យពូជសាសន៍ឲ្យដួលអញ្ចឹងទៅឲ្យវារត់ខ្ចាត់ចាយអស់ទៅទើបយើងបានបង្កើតជាប្រទេសជាតិយើងបច្ចុប្បន្នដែលមានសុខសន្តិភាពនេះហើយក្មួយយល់ឃើញថារវាងលោកកឹមសុខាហើយនិងរវាងសម្ដេចហ៊ុនសែនក្មួយយល់ឃើញថាអ្នកណាដែលបានធ្វើប្រយោជន៍សម្រាប់សង្គមជាតិក្មួយបាទចំពោះខ្ញុំស្ទើរខ្ញុំយល់ថាគណៈបព្វជិជនគឺគាត់ជួយសង្គមប្រទេសយើងបានពីរបបប្រល័យពូជសាសន៍បានយ៉ាងធំធេងហើយមិនអាចបំភ្លេចបានចំពោះខ្ញុំស្ទើរបាទអញ្ចឹងនៅពេលបោះឆ្នោតខាងមុខនេះគឺថ្ងៃទី28ខែកក្កដាខាងមុខនេះអញ្ចឹងយើងទាំងអស់គ្នាត្រូវតែសម្រេចចិត្តហើយមិនអញ្ចឹងគួយមួយបើសិនណាជាតាមពូសុំផ្ទះដៃប៉ុន្តែយើងត្រូវតែបោះឆ្នោតជូនគណៈបព្វជិជនឲ្យក្មួយបាទបាទក៏ណាស់ពីព្រោះថាមានតែគណៈបព្វជិជនទេដែលបានផ្ដួលរំលំរបបប្រល័យពូជសាសន៍មានតែសម្ដេចទេដែលបានធ្វើសាលារៀនធ្វើមន្ទីរពេទ្យរហូតដល់ក្មួយៗទាំងអស់បានសិក្សារៀនសូត្រនៅពេលនេះឥឡូវនេះដើម្បីកាន់តែច្បាស់ទៀតក្មួយៗនឹងជួបទៅជាមួយនឹងលោកតាទៅជាមួយនៅលោកពូដើម្បីគាត់នឹងបង្ហាញអំពីអ្វីដែលជាភាពខោខៅច្រើនរាប់ម្ដងទៀតជូនក្មួយក៏ដូចជាជូនទូរទស្សនិកជនរបស់យើងតាមដានជាបន្តបាទសូមអញ្ជើញអំកន្លែងបរិវេណទាំងអស់ហ្នឹងកាលពីជំនាន់ប៉ុលពតហ្នឹងគឺអញ្ចឹងដែរឬក៏យ៉ាងម៉េចអំទីធ្លារបស់នេះគេទៅជួសស្បីដាំអីហ្នឹងបាទបាទមានឡើងធ្វើបាទបាទបាទខាងទទួលវត្តធម៌គាត់ថាឲ្យដាំដើមឈើតូចតូចនេះជាសម្រាប់សម្រាប់ញូទេសចរអីគេមកបាទបាទអំបាទបាទហើយឥឡូវនេះគឺជាទិដ្ឋភាពថ្មីមួយទៀតដែលយើងឃើញថាមាននេះជាភ្នោជាភ្នោបាទបាទអ៊ំអាចជួយជម្រាបជូនដែរបងប្អូនមួយមួយបន្តទៀតបានទេជុំវិញនេះភ្នោជនរងគ្រោះ14រូបបាទភ្នោនឹង14រូបនឹងបាទពេលដែលគេពពកវាជលះខ្ញុំចាញ់ពីនឹងទៅគឺតាអ្នកទាំងអស់គ្នានឹងគឺតានៅលើក្រែទេនៅលើក្រែទាំងអស់តែលើក្រែនោះជាប់ខ្នោះជើងណាហើយពេលដែលវាជលះទៅវាឲ្យខ្ញុំទៅនៅកាច់ជ្រុងនោះវាជិះម៉ូតូមកមកអាកកនៅលើក្រែនឹងអាកកទាំងអស់គ្នានឹង14អ្នកអាកក14អ្នកវាអត់ហ៊ានបាញ់
คลาดยนาเซลือมากองทัพยนาเซลือควรในพลังการนี้ให้กองทัพยนามในพลังการนะอย่าเอาเทมไปเนี่ยอาคออาคอหอยบานวิเชงตัวเองบานบานบานอันแล้วนี่เนี่ยโอนโอนสลับบานเนี่ยจะมวยหนึ่งลูกตาได้กวาดบานไรรับไหมคือท่านี่คือจีจุนรงครูจงกราวเกดบุญเนี่ยประตัวปีกองตัวประณะเซซามกีสงครูเชียดได้ดักน้อมเราสำได้อย่างแก่มาเสนาบดีบ่ยืงบานดูรวมๆระบบปอลนั้นปอลปอลกีรถเจนปิมเปิ้ลเอาไว้ยังในซอลจอบจุนรงครูยืงแตงดบุญเนี่ยนี่คือจอบขมดักขนอจึงหนึ่งดักขนอจึงจอบหนึ่งเกรแต่มาดองไอ้ประตูเมาขมายก็หอมเหมือนบานอัดเอาตุ๊กดอลอมอมฟูฟูแตงดอกบุญเนี่ยนั่งที่กีจีโมโตเมาอาโกนะอาโกสำหรับเนี่ยรองครูดอกบุญเนี่ยนั่งคือสลับในเรือเกรขนมประตูตรงนี้บานจังสหายได้ขมวยสหายได้ป่ะสหายได้บ่าจังบานทาเรื่องนี้คือจีเรื่องเนี่ยขมวยเตาจองจำให้จีไปเซ่ขมวยไปยัดบอมพอดเรื่องกระดาษปะประชังหนึ่งคณะปะประชังกีธาเรื่องนี้คืออัดเรื่องปัดได้กีเจธากีธาเจริญคลายชนายประดิษฐ์นะยังเมียนในธากำสุขาซอมแรงซีนี่คือกระปุ้งแต่ประมาทแม่งยีดอลจุนรองครูได้สลับได้ถึงอ้อนี่อมบาดบาดบาดแล้วอมอาจช่วยนายนอมประทายเทียดจังดังธาตาประตุกจุนรองครูเนื้อตีน้าบาจังตะเบือจะได้ยังรองอมบาดอันนี้เป็นไดเมียจันทร์นั้นเมียสำหรับชวนโดนนั้นสำหรับดอยตาอาโกนะบ่าในลึกแกรมันบ่าแกรนี่ไหมบ่าบ่าอาโกลึกแกรบ่าให้ใจชั่วเจ้าเมียน่ะตัดจับเลยนี่ไอ้จับบ่าบ่าจับนั้นไปจับตะกือตะกือใดหมดช็อกนั้นจับตะกือสิปูมาตัดท้ายบานกองทอดหนักเซโจมาดอกอะไรเลยนะมาตัดแต่มาหาหอยตะเกียบจะหอยจังจ้าไปสีตะเกียบเนี่ยบ้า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 ให้นี่ขนมนี้คือจะเป็นดักมีวุ้นดักชื่อตั้งปีมั้งมาเล่นมุกเยอะเฉยเนี่ยจำแต่ประตูยังปัญหาตุกนิ้วอัดเมียนแคร์ยังเตะนั่งอัดมองอัดจอมจังปูจังจะเบียดจูงโบยติชาติคือเจียขนาดจึงได้เลยบ่าได้กี่ด่านจังกี่ด่านกี่ด่านกี่ด่านจึงตั้งปีมองนะจึงตั้งสองข้างมองไอ้ไปจักเตาช่วงจึงแคร์จักเตาให้ไปน้องกอดตัวตอดหัวเจกำน้าเวียเพย์เวียคลายยานามอตัวนุ๊กไปเราสาวมาจับดอกออกมานุ๊กมาหอยเวียเชื้ออาคอสำลับเลยอ๋อบาดบาดเวียมันเห็นปังคลายเวียนามเลยบาดบาดบาดรู้จุอาอาเกนี่สำเร็จเธอเองได้ไหมอาเกนั้นเวียเอาเยอะบดเชิงเท่าเหมือนจุอาจีนุ่งสาวจุอาจีแต่จุอาจีทำไมผมเอาปลาอัดตะกานาปลาอัดเวียเอาเยอะเลยให้เราได้อ่านนะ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 អញ្ចឹងក្មួយក្មួយទៅយកលឹងដែរគេទៀតទៅមើលទុកអង្គឃើញបាទពួកអង្គប្រមាទទៀតខោខោខ្លីមួយនោះហើយដល់នេះទៅវាជុះទៅវាជាប្រឡាក់បាទប្រឡាក់វាចូលមកអាយមិនលឹងទៅអាចុយម៉ាយហើយបាទម្ឡោះយើងខ្លាចឈឺអាខ្នងយើងខំពោហើយវាបែកអង្គពីនោះថ្ងៃពីនោះយកឡើងពោហើយបាទអញ្ចឹងវាមិនមានជាអីទេអានឹងវាលឹងទៅវាខ្មោចទេតែវាបែកវាមកមិនយ៉ាងអញ្ចឹងខ្ញុំសម្រាប់ចាត់ថាលឹងទៅបាទលឹងទៅបាទបាទបាទអញ្ចឹងក្មួយក្មួយយល់ឃើញយ៉ាងម៉េចដែរទៅចំពោះតែកម្មសុខាណាដែលគេថាកលៃនេះគឺជាកលៃសបនិមិត្តកលៃរៀបចំក្មួយយល់ឃើញថាកម្មសុខានឹងយ៉ាងម៉េចដែរទៅក្មួយក្មួយក្មួយប្រុសដល់ចង់ឲ្យក្មួយជួយមានប្រសាសន៍មួយម៉ាត់ណាបាទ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 បងអូនអូនជឿខ្ញុំយល់ថាពាក្យសម្ដីរបស់លោកកឹមផាដែលនិយាយថាគុកទួលស្លាយនេះគឺជាកលៃសបនិមិត្តយល់ថាវាពិតជាមិនត្រឹមត្រូវបាទបាទនិយាយចេញមកគឺបំផ្លើសត្រង់ព្រោះទីនេះខ្ញុំវាឃើញជាក់ស្ដែងហើយគឺឃើញឆ្នោះដៃឃើញចង្វាក់អី
បាទជាសហគមន៍ខើនៅចំពោះជាជនកម្ពុជាយើងនៅសម័យហ្វុតបอลបាទអរគុណណាស់មួយបាទអរគុណហើយឥឡូវនេះលោកអ៊ំនឹងនាំបូនទៅបន្ទប់មួយទៀតបាទបាទទៅបន្ទប់មួយទៀតបាទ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 អញ្ចឹងអញ្ជើញបូនបូនអានេះជាដាក់ខ្នោះជើងដាក់ជាប់ខ្នោះជើងអាយ៉ាហើយមួយមួយមកបានមានអាតុកនេះបាទមានតុកណាបាទអាតុកហ្នឹងគឺថាវាជួយសម្រាប់អ្នកតូចវាជួយនេះជួយតែឯងនេះណាជួយតែឯងហ្នឹងហើយអាតុកគីឡូវាដាក់នៅហ្នឹងណាដាក់នៅហ្នឹងហើយអ្នកតូចនៅអញ្ចឹងមើលឯងគ្នាឯងមានប្រមាណអ្នកឯងចូលទេអាចូលការទេបេណាហើយយើងមិនឆ្លើយវាបាយយើងបាទយើងឆ្លើយយោបាយយើងបាទគឺថាវាសួរថាគ្នាឯងមានប្រមាណអ្នកបាទហើយបើយើងបាត់ឆ្លើយលើបាយអាហ្នឹងទៅបាទហើយដែលខ្ញុំរស់រៀនមានជីវិតដោយសារអង្គចេះជួសជុលអាហ្នឹងបាទជួសជុលតាទីឡូហ្នឹងអង្គកាមើលថាមានជាងបាទតើតាឡូទៅណានៅលើបាទនៅលើឈ្មោះយើងຕົកនៅលើបាទបាទជួយប្រធានកុំឲ្យបានកត់តាហើយនិយាយពីຕົកហ្នឹងអានេះຕົកជំនាន់ហ្នឹងហ្មងຕົកជំនាន់ហ្នឹងຕົកហ្នឹងຕົកជំនាន់ហ្នឹងកេះហ្នឹងកេះជំនាន់ហ្នឹងទាំងអស់បាទបាទអត់មានយកមកអីណាអត់ទេបាទបាទបានអរគុណណាស់អ៊ំឥឡូវនេះយើងមានកន្លែងពិសេសប្រទេសទៀតតែចង់ទៀតដដែលនឹងបង្ហាញជូនទៅដល់មួយមួយហើយគ្រប់ជំនុំទាំងអស់បាទគ្រប់ជំនុំទាំងអស់ទៅតាមនិយាយតាមអានេះអាដូចវាទៅផ្ទាល់ដៃវានោះអាគេចម្លងពីនោះមកបន្តិចទៀតចៅទៅមើលឃើញហើយតែគេចម្លងយកមកទៅផ្ទៃធំធំ10ចំណុចហ្នឹងអាដូចវាទៅផ្ទៃបាទអាចង់ដឹងហើយវាថាសួរអីឆ្លើយនឹងស្អីស្អីណានេះណាបាទនឹងដល់ចំណុចហ្នឹងអាចទៅធ្វើខ្លួនទៀតបាទអញ្ចឹងណាអញ្ចឹងយើងឃើញថានេះគឺជាវិន័យសន្តិបាលវិន័យសន្តិបាល10ចំណុចណា10បាទឥឡូវសូមអានជូនក្មួយក្មួយបាទទី1គឺសួរអីឆ្លើយនឹងណាមិនបង្វែរសំណួររបស់អញអូបាទទី2មិនឲ្យដោះស្រាយយកលេះនេះយកលេះនោះតាមគំនិតឯងទេបាទឬក៏ប្រកែកតមាត់ណាមិនបានដាច់ខាតបាទទី3នោះគឺមិនឲ្យធ្វើល្ងង់មិនយល់បញ្ហាព្រោះឯងជាមនុស្សដែលមនុស្សហ៊ានប្រឆាំងបដិវត្តសួរភ្លាមឆ្លើយភ្លាមមិនឲ្យអត់ឲ្យបងអងឡើយមិនឲ្យដំអក់មួយនេះទីឡើយបាទមើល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 ក្មួយក្មួយក្មួយប្រុសណាជួយអានឲ្យពូ5ហោះពូទងទងទងណែណែលង្កណែទីដាក់ពីទី5មកចាំហោះទី5ក៏ហោះទៅទួចដូចជាសិលធម៌ខូចនេះខូចនោះក៏មិនឲ្យនិយាយរឿងខ្លឹមសារបដិវត្តក៏មិនឲ្យនិយាយ6វាយវាយឆក់ខ្សែភ្លើងមិនឲ្យស្រែកមិនឲ្យស្រែកដាច់ខាត7មិនឲ្យធ្វើអ្វីទាំងអស់គឺអង្គុយស្ងៀមរងចាំបញ្ជាអញអត់បញ្ជាកុំធ្វើអញបញ្ជាធ្វើអីធ្វើនឹងភ្លាមប្រកែកស្រេមជ្រុំមិនបានទេ8កុំយកលេសកម្ពុជាក្រោមបាំងវត្តក្បត់បដិវត្តរបស់ឯងឲ្យសោះ9គ្រប់បញ្ជាខាងលើមិនធ្វើតាមគឺមួយថ្ងៃរងរំពាត់ឆក់ខ្សែភ្លើងឆក់រាប់មិនឈ្នះទេ10ប្រឆាំងវិន័យអញមួយចំណុចគឺត្រូវរងរំពាត់10រំពាត់ឬឆក់ខ្សែភ្លើង5ឆាច់បាទបាទហើយអានេះអាដូចវានិយាយនៅក្នុងតឡាកាវាថាទាំងអស់ហ្នឹងវាធ្វើដោយគំនិតផុសវាបាទថ្ងៃមុខថ្ងៃដំបូងអាដូចវាថាវាធ្វើដោយគំនិតផុសវាដល់ទីបញ្ចប់វាថាពីថ្នាក់លើដាក់ចុះមកឲ្យវាធ្វើអញ្ចឹងអញ្ចឹងដូចនឹងនិយាយអត់មានការពិតទេនិយាយកលិចប្រលុចកលិចប្រលុចបាទអាត្រង់ហ្នឹងហើយបានមេធាវីវាសំស្វារੂសំលាលែងគាត់ដឹងថាកូនក្តីគាត់និយាយអត់ការពិតគាត់សំលាលែងហ្មងបាទសំស្វារੂបាទអ៊ំបាទបាទឥឡូវបន្តទៅទៀតអ៊ំអាចបង្ហាញបន្តទៅទៀតអ៊ំយើងមិនបាច់ឡើងទៅលើទៀតទេមួយយើងនេះខ្ញុំថាឡើងទៅលើយួតអំចង់ចូលទៅអំជួយសហាយពួកកន្លែងក្នុងនេះនេះគឺថាជាខុសសាលារៀននេះចៅនេះខុសសាលារៀនពីដើមទេណាសាលារៀនពីដើមมันហាក់ស្នាមបាទឡើងពួរបាទបាទដល់អាពតយកឃើញអញ្ចឹង
vì vô nẹ tố mà chọn sạp xe chắn về tiền làng lơ nít rụp thọ nè tiền làng lơ thấy chú mất ba cho không nâng mất ba không nâng thấy tất không nâng sẽ tất tất ôi dê tất ôi dê chú mất chết thoát tầng hai tới ba người tiền làng xua ta khi ai miên bảo ba nẹ cho xe A cho ca xe B vì xua ta rương xe A ca xe B xe A ca xe B để ọt miên xua ấy vì dương dây ấy khá vì nâng người quay dương này chẳng vì ọt ơn dây ấy khá vì nâng ai tiếng được bay nó sẽ tập soi nó mà và ai tiếng nó tăng bị tiếng tăng bị nó mà cao phát à này tâm vô mà nãy này à pi nó tăng bị nó qua lại như bảy mùi ba cái tâm vô mà nãy cứ ai khi ông xong mà ao hàng này nó và hai việc ông chọn đặt tại bùa làng quỳnh ba ឥឡូវនេះយើងឃើញថាមានរូបថតជាច្រើនហើយមួយមួយចាំតាមដានជាមួយនឹងការបញ្យលរបស់អ៊ំជុំមីបាទណាមកចូលមកអស់មកចាំចូលមកអស់មកណាអានេះបែកទីក្រុងភ្នំពេញមុនដំបូងចៅពិនិត្យមើលមើលបែកទីក្រុងភ្នំពេញមុនដំបូងហើយនេះសត្វពួកវានេះពួកខ្មែរក្រហមនេះបាទបែកទីក្រុងភ្នំពេញមុនដំបូងពេលដែលចូលមកដល់អំនៅសាណេប៉ូនៅសាណេប៉ូហ្នឹងប្រហែលជាម៉ោង12ហ្នឹងគេចូលមកអំលើកទង្ជ័យគេដែរឃើញគេលើកទង្ជ័យសនោះជ័យយោបាទលើកទង្ជ័យគេយើងតែជ័យយោអញ្ចឹងយើងនឹកថាសង្គ្រាមចប់ហើយមិនអញ្ចឹងចៅយើងសប្បាយចិត្តណាស់អញ្ចឹងយើងស្រែកបានថាជ័យយោមើលប្រហែលជាម៉ោង6ល្ងាចបាទតែវាដេញប្រជាជនចេញពីទីក្រុងភ្នំពេញទាំងអស់ពុកម៉ែចេញពីទីក្រុងភ្នំពេញអាមេរិកកាំងតលាក់ក្របបែកចេញទៅពីទីក្រុងភ្នំពេញចំនួន5ថ្ងៃបាទចំនួន5ថ្ងៃអញ្ចឹងខ្លះក៏ចង់ទៅខ្លះក៏ចង់នៅខ្ញុំអត់ចង់ទៅទេការពិតខ្ញុំអត់ចង់ទៅទេដល់គេឃើញបាញ់នៅមុខខ្ញុំបរិះរាវអញ្ចឹងទៅដួលអាឡាយំមកខ្លះផ្ងាជើងខាងអីខ្ញុំត្រមបានរត់ទៅប្រមូលកូនខ្ញុំប្រមូលប្រពន្ធខ្ញុំចេញទៅតាមពេទ្យលោកខំទៅបាទបាទហើយទីក្រុងពុទ្ធនេះបាទគាត់ទៅទីក្រុងភ្នំពេញនេះតែអត់ចេញគឺចងអូបាទណាស់ណាស់ខ្ញុំអត់ចេញអត់បានទេហើយនេះចាំទីក្រុងភ្នំពេញមុនដំបូងនេះទីក្រុងភ្នំពេញវាជាលាឲ្យចេញទៅតាមខេត្តគ្រប់ខេត្តទាំងអស់បាទហើយទឹកគ្រប់ខេត្តទាំងពីណាដើរត្រឡប់មកចេះវិញអត់បានទេដើរត្រឡប់មកវិញវាស្លាប់ចោលហើយវាបាញ់ចោលហើយអត់បានទេទៅខាងតកែវទៅខាងកំពង់សោមទៅខាងបាត់ដំបងពោធិ៍សាត់កំពង់ចាមអីស្អីហ្នឹងគឺថាអ្នកណាទៅណាទៅនោះហើយពេលនោះយើងកូនចៅវាបំបែកគ្នាខ្លះមិនអញ្ចឹងខ្លះនៅព្រៃវែងទៅកូនចៅនៅរៀនពេញទៅអញ្ចឹងអាកូននៅពេញហ្នឹងក៏ទៅបាត់ដំបងទៅបណ្ដាយនៅព្រៃវែងហ្នឹងនឹងទីណាមកឯណាបាត់កូនបាត់ចៅទាំងអស់ហើយយើងមករកកូនយើងវិញអត់បានណាមករកវាសម្លាប់ចោលមករកវាសម្លាប់ចោលហើយអញ្ចឹងបានតែយើងវេទនាណាបាទហើយអានេះគឺតែពេលដែលចេញទៅវេទនានោះមហាវេទនាខ្ញុំនិយាយនៅ CNC គឺថាវេទនាណាបាទខ្ញុំដេកហាលទឹកតាមបាទអស់មួយជើងសម្លៀកហើយសម្លៀកបំពាក់នេះដោយសារពេលវាយកអ្នកទូយកទៅសម្លាប់វាដោះខោអាវមកវិញខោអាវនឹងគោលិចក្បាលនេះមិនមែនខោអាវប៉ុណ្ណឹងទេគឺលិចក្បាលហ្មងបាទបន្ទប់នឹងអត់ទេដាក់នឹងក្រោយគឺគោលិចក្បាលនៅក្រោយបាទហើយតែក្មេងអានោមចាំផលនោមចាំនីដែលវាវត់ស្គួនកណ្ដោខោអាវហ្នឹងនៅពីក្រោយខ្នងខ្ញុំបាទខ្ញុំដើរចូលមកវាហៅចូលមកក្នុងដល់ហើយវាយឺតជាងគេពេកគេថាអាចចុយម៉ែហើយយឺតមិនបាញ់ហើយចុយម៉ែឥឡូវហ្អីបាទពេលហ្នឹងអាក្មេងនៅស្ងាត់វាបិទបងមេនៅស្ងាត់ខ្ញុំចូលក្នុងពេលដែលខ្ញុំចេញអស់ស្ងាត់ឈឹងអស់ហើយពួកវានឹងចេញស្ងាត់ឈឹងអស់ហើយនៅចាំផងហ្នឹងមកចូលមកវិញហ្នឹងចូលមកវិញវាថាវាដល់ដើរមកមើលចុកមើលឡើងគឺសិនតែខ្មោចងាប់ហ្នឹងវារត់ទៅវិញរត់ចូលទៅកណ្ដោខ្អាវិញនៅចាំផងហ្នឹងបាទបាទច្រើនណាស់នៅទៅយ៉ាងបាទបាទ
chú chú đi được miền sầm liệm vẽ ba sầm liệm vẽ phụ bia cho non nóng được chọn miền vẽ nữa ba được chọn miền hải chắc chắc nên tăng thì cục ma nên tăng thì vậy chẳng có ba hay nên đôi khi tham gia hòm môi trường luôn để kiếm trạm máu để sừng kềm chăn sừng kềm ba với ông chú rụng thọt đi dừng bờ tất bên chỉ rụng thọt để mày đặt đặc biệt bên chân thể hiện vai của hòm rất là chẳng mấy không để rụng thọt nên vô thiệt ba vô thiệt mai của hòm nữa việc cài phụ con trai bị chia xuống ơi vai lần rồi vai lần rồi cho nó nóng á riêng một vai lần rồi chấm pê là vay là nó nếu mà ai phúc nâng khỏi không đại phúc nâng khỏi nó ruột đầm tu độ thì nơi khỏi nó được từ lúc chim cái lai thì thấy chẳng đại và chấm đẹp nơi khỏi nó con mau thì mau phun bốc vô mà ai phúc tới thà lắp cháu con đi ắt đắng để và chấm đành con nâng ắt đắng mai có hôm thử sầm lắp con nâng tiệt và sầm lắp con nâng tiệt là con nâng xong sắp con nâng thằng thà nâng phụ mai có hôm sầm lắp phục bàn đài không hết giống cái thơ ta sầm lắp chào hay nhạc nút nhạc đầm bái nên nơi sầm mò phun mốc vài lần rồi nút sầm mò phun gói đầm bái chun bái giống ai phụ nên nơi sầm mò phun mốc và ta lọc ta vĩnh về chui đất nhạc là vua nhạc ấy cần khối nông và nâng cái khăn tay tay khăn này ấy sẽ ta cắt sọ xem được không và sẽ cắt sọ thầy rừng ra Pol Pot này bởi vậy về rừng Pol Pot nơi rất nặng cái nơi nhưng nơi rất nặng cái đấy cứ ta cùng buồn cho năm rồi nhưng nơi rất nặng cái ban khi mà ngay bay đòn buồn đòn bay đòn buồn đòn em thơ phơi lúc em nói gọi là đập xuyên đập ấy cháo gọi ban nhom này nên rụt tất cả ở lô kế Pol Pot yên cái đấy ấy nơi này thì chỉ ấy đẹp tuyệt lương ngập nơi thì ấy là ngam buồn đấy nên ta tập một nè anh ấy đôi chút rửa sạch đôi chút nè đây ta tập được rồi chua nó chuyện là con trai có xuống hàng tàu phá cầm bay đập nè để tha điệp trong bao cọp bay nó ăn bàn bao cái ăn bàn bao cái nè cuộc cà na bao Việt Nam lừ nè chẳng được ăn bao vì hai dân chèn máu vì chuông một lừ vì ở đà tam nắng chuông một lừ chuột chẳng đá khang khang đông việt ở miền đá đấy phụ việt đá đầm khang chuồng đầm khang này cả là đá toàn kháng à khang này bắn tới trời đấy việt thì chân người ta đầm khang này chả lát đâu nè thì này mua là hai cái này cái đạn luộc là chạy chạy gọi lấy đang ấy luộc miền này đi mà nhẹ lột bị lơ màu lột sầm lấp luôn á bị lơ màu sầm lấp luôn thì chân việt đạn luộc là nữa ลูกปลานั่งเมียนสายเพลิงหนักในหนึ่งเทียบกันละมาปักสายเพลิงช็อตไอ้ครุกอาเกียต้องเอาโดยอาเกียนั่งเมียนดาเกียนั่งมวยได้โดยดาวอย่างการตกจิตดาวมาเกียนั่งคือการอาเกียแต่บุญกินดีคืออย่างนั้นอาเกียนั่งยืนแต่การตกไอ้แล้วนี่อมการพิจารณาต้องอมจบเนี่ยตกต่อนั่งเลยประตูนาได้นี่ตื่นมือประตูยืนอะไรแล้วจึงตื่นประตูอมหนักหนองบ่าจังยังเคยทำประตุกนี่คือประตุกบ่องจุ่มไว้บ่าประตุกจุ่มไว้จนรองครูแต่ในรูปโซนหมกไฟปีบ่าโซนหมกไฟปีบ่าไอ้อมไอจะเรียบบานได้แต่ตรงจะนั่งประตุกนั่งการน้องการรูนู้หรือก็การจอบนอกจอบคืนนี้ยังไม่คลายเป็นน้องอมเรานั่งเตียงสักทีอมมาโชว์เนื้อทายโชว์กระตุกนี้เตียงสักทีอมมาโชว์เงินโชว์จังเวียเอายืนคุยหน่อยบ่าเวียนี่บัดเดเวียเอายืนคุยเจ้าเองคุยจบเต้นเวียดักอาขนมจีนนี้มาไอ้อาขนมนั้นคือขนมการดักอมมองมองมาดักขนมจีนนั้นหายเวียดักจังหวะนั้นนี่มาดักจังหวะนั้นนั้นดักหายเวียดักอาขนมจีนหายเวียดักขนมไก่เจ๋đại chén là xài một chén, hay chén là thay tới việc đặt bằng cái nắp mà á, rồi mới theo thứ như phụ việc tài diêm chỗ là, hay ở miền anh khéo lên nơi này mùi mưa, và ai còn lấy nữa nâng ơi, đại khi ông ở trong chân bị đường đôi dừng,
บ่าพอថ្ងៃវាដេកពូក៏ខ្ញុំដេកនៅនឹងគួយពូពិចារណាមើលអង្គការសិទ្ធិមនុស្សគាត់គិតយ៉ាងម៉េចអីយ៉ាងម៉េចបាទបាទអ៊ំខ្ញុំមិនអស់ចិត្តអារឿងនោះបាទបាទអ៊ំបាទហើយអាកេះនេះវាឲ្យយើងជួបអាចបាទជួបអាចតាក់កេះហ្នឹងតែកុំឲ្យខ្ចាយប្រឡាក់ហិតហ្នឹងបាទចាយប្រឡាក់ហិតហ្នឹងវាឲ្យយើងលិតឲ្យស្អាតបាទអាកន្លែងហ្នឹងហើយដែលខ្ញុំខ្លាចវាវាយពោះខ្នងវាហើមពោះហើយយើងត្រូវបើសិនណាខ្ចាយខ្ញុំលិតហើយបាទហើយអាកណ្ដុងនេះវាឲ្យយើងឈឺនោមឲ្យយើងឈឺនោមបាទឈឺនោមដាក់កណ្ដុងហ្នឹងមិនកណ្ដុងទឹកទេកណ្ដុងឈឺនោមទេបាទបាទហើយវាវាយអ៊ំ8 10 2 10ថ្ងៃ2 10យប់ខ្នងអ៊ំវាហើមហើមពោអញ្ចឹងទៅយើងដេកផ្ងើអត់បានទេមួយយើងដេកបានតែផ្ងៀងទេបាទបាទដេកបានតែផ្ងៀងទេអញ្ចឹងយើងប្រែខ្លួនទៅលឺសូរចង្វាក់នឹងរឹងវាថាយើងកាត់ចង្វាក់នឹងវាបាយយើង200ពាត់ទៀតបាទបាទ200ពាត់ទៀតហើយពេលតែយើងឃ្លានពេកវាឲ្យទឹកពពកអំតាពីរបែកអត់មានគាត់កោទេឃ្លានណាស់ហួយបាទសัตว์អីចូលមកយើងចាប់ស៊ីចាប់ស៊ីបាទកដោកដោកលាតកដោចិញ្ចក់អីកដោចាប់ពីចាប់ទីតែកុំឲ្យពួកវាឃើញពួកវាឃើញរបស់យើងទៀតហើយបាទបាទអញ្ចឹងយើងបាទអ៊ំឈឺចាប់ណាស់កន្លែងហ្នឹងបាទដោយសារតែសេចក្តីឈឺចាប់របស់អ៊ំនេះហើយឥឡូវនេះយើងឃើញថាការបោះឆ្នោតយើងនឹងក៏បានគៀកកិតចិត្តមកដល់ផងដែរសម្រាប់អ៊ំមានសំណូមពរអីអ៊ំទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលយើងឃើញខ្លះបងប្អូនខ្លះហាក់បីដូចជាភ្លេចតាក់ទងទៅនឹងប្រវត្តិដ៏ឈឺចាប់ហ្នឹងបាទអ៊ំមានអីសម្រាប់អំពាវនាវទៅដល់បងប្អូនរួមជាតិយើងអ៊ំបាទខ្ញុំសោកស្ដាយមែនទែនខេត្តព្រៃវែងជាខេត្តរបស់ខ្ញុំរឿងអីកឹមសុខាវាទៅនិយាយចឹងមកខេត្តព្រៃវែងពីណាមិនស្គាល់ខ្ញុំមកខេត្តតាកែវពីណាមិនស្គាល់ខ្ញុំស្គាល់ខ្ញុំទាំងអស់បាទមកប្រទេសកម្ពុជាគេស្គាល់ខ្ញុំទាំងអស់បាទគេស្គាល់ខ្ញុំថាជាជនរងគ្រោះទាំងអស់រឿងអីកឹមសុខាវាទៅនិយាយបំផ្លើសចឹងខ្ញុំទៅគិតឲ្យរឿងហ្នឹងបាទខ្ញុំឈឺចាប់ណាស់រឿងហ្នឹងបាទបាទអីមាននិយាយនិយាយនេះនិយាយដោយមានខ្ញុំមិនចង់ថាជ្រើជ្រើទេមួយបាទវាអត់មានគិតគូរឿងស្អីឯណាអាពុកវាស្លាប់ជំនាន់ហ្នឹងណាស្លាប់ជំនាន់ខ្មែរក្រហមហ្នឹងណាមិនវាទៅនិយាយអញ្ចឹងចុះអាប្អូនវាក៏ខុសគ្នានឹងកម្មសុខាឆ្ងាយម៉េចបាទឯកម្មកម្មសុខុននោះបាទមួយគិតមើលមើលបាទបាទវាដើរនិយាយរកតែជំនួយពីប្រទេសក្រៅមកដើម្បីបំពន់ក្រពះវាទេមួយជឿហ្នឹងទៅខ្ញុំប្រកាសប្រាប់បងប្អូនពីចម្ងាយឲ្យហើយសូមកុំឲ្យបោះឆ្នោតឲ្យកឹមសុខាឲ្យនឹងសំរងស៊ីដាច់ខាតបាទសូមកុំឲ្យបោះឆ្នោតពួកអស់ហ្នឹងគ្មានបានប្រយោជន៍អីទេដូចខ្ញុំថាអញ្ចឹងខ្ញុំថាតាំងពីដើមមកតែប្រគុណមួយពួកហ្នឹងអត់ដើរបានធ្វើអីផងបាទបាទអ៊ំបាទអ៊ំចង់ជម្រាបប្រសាសន៍អ៊ំបន្តិចថាអ្នកនោះគឺថាអ៊ំបានជាប់ខ្នោះអញ្ចឹងដូចក្នុងគណៈនេះអ៊ំកំពុងធ្វើឲ្យក្មួយក្មួយបងប្អូនទាំងអស់មើលអញ្ចឹងហើយបន្ទប់នេះក៏មានមនុស្សដែរអញ្ចឹងអាចនិយាយឆ្លើយឆ្លងអីគ្នាអីបានទេរវាងបន្ទប់ខាងនេះបានទេមួយឲ្យអត់បានទេតែនិយាយឆ្លើយឆ្លងវាបាយយើងហើយគាត់តែយើងធ្ងោលឺដល់ពួកវាដែរហ្នឹងក៏វាបាយយើងដែរបាទវាបាយយើងពីថ្ងៃឲ្យវាឈឺពេលយើងធ្ងោបាទវាបាយយើងហើយបាទចុះអ្នកទោះបន្ទប់មួយមួយហ្នឹងមានបានស្គាល់គ្នាទេអ៊ំអត់បានស្គាល់គ្នាទេមួយអត់បានស្គាល់គ្នាទេបាទពួកគេអត់ឲ្យនិយាយឲ្យគ្នាទេបាទពួកជុបាយទឹកអីទឹកបបរដែលថាគេយកមកឲ្យហ្នឹងគឺគេយកមកឲ្យល្មមវាលក់ទឹកបបរមកមួយវែកចែកមួយវែកមួយវែកទៅបាទទឹកបបរហ្នឹងបាទអត់មានគ្រាប់កកទេបាទបាទគឺថាវិទ្យាធម៌មែនតើអញ្ចឹងបានថាជនរួមជាតិទូទស្សនិកជនបងប្អូនទាំងអស់បាទតកតងទៅនឹងរបបប្រល័យពូជសាសន៍នេះមិនមែនជារឿងមួយដែលលេងសើចទេហើយជាពិសេសលោកស្រីយើងកញ្ញាជនរួមជាតិបានតាមដានទស្សនាហើយនេះគឺជាសកម្មភាពដែលលោកអ៊ំជុំមីគាត់បានលាតត្រដាងនឹងបង្ហាញជូនថាតើខ្វែកក្រហមគេធ្វើយ៉ាងម៉េចចំពោះរូបគាត់ហើយមួយវិញទៀតខ្ញុំចង់ជម្រាបជូនថាទីនេះគឺជាទ
ีมวยได้เมียนเพียบขมเอาเงินบ่มพอดในขนมระบอบปลายปุยซะได้เกี่ยวเอาชิ้นมือทามาแช่มันโดนปลายปุยซะนี่คือจีดดำนางอ่านุสาวรีดอชูจับบ่มพอดจีกันไล่ได้โคเคยไปใส่บ่มพอดได้ขมายกับบ้านเพื่อไปเลือกไปจีประทมัยยังให้บ้านจีเกี่ยวเอาทามาแช่มันโดนปลายปุยซะในไอ้บ้านไอ้เราดิอมออกคนลูกอมได้ลูกอมบ้านจะนายไปเรียนดอกเบี้ยดอกลายของพอดสำหรับทุกการเรียนตระดางผลจนจุนตระดอนจนรูปเจี๊ยดับใบบานชีพถัดตาแตะตรงแต่นั่งขมายกับหอมน้องเหลือเปรย์ใส่โคเคอร์ปนาให้จมพัวเอาไว้ได้กำสุขาบานเลือกล้างไปเรื่องทาทีนี้คือเชียกับไล่สับปะในมดกับไล่ในทวีตเอาจากบ้านบ้านที่ดำใบจิกาปลอมพเนมนุษย์เชียดไอ้นั้นคือเหมือนแม่นเชียเรื่องประเทศให้โดยเอาไว้ได้เชียเพียบทรงไว้ได้ลงอมบานบางหางจูนบางทีจงก้าวอมเมียนไอ้สำหรับได้ตามแต่เราจนรวมเชียดได้กับวงตุสนาในอมบานนี่ยังรวมมือจะสำคัญนะเขียมออกคนนะบรรจุใบยอนนั้นคือจะเขียมสบายจัดนันเต้นไงในเขียมมันตัวตัวมวยมวยมาตัวสนักใจเนื้อสระตีตัวใส่จังดังไปเรื่องกาปัดแดงกำศข้าก่อนในเย่บมเพลนั้นก็จังดังกาปัดอะไรก่อนมาคืออิสราภัยบ้าอีจังเขียมส่งนำพญาเตือประเทศกัมพูชาต่างอ้อเธออย่างไม่กงอ้อยบมเพลเรื่องหาเองก็ปีกับปองตัดมักแต่บ้าดูมาเมียนตัดตะเกียบเมียนความก่อเดย์มาคอยพลิกเอื้องหนึ่งมาบ้าผู้จนนอนน้องคือด่าเวคู่คือคลังมันแตนคือด่าส่งใบอันตรายเขียนก็เก็บเอลเกี่ยมดักตัวเมย์ดักนอมขมายกระหองตึงประมาณนี่เกี่ยกับตัวเมย์ดักนอมขมายกระหองตึงประมาณเรื่องไอ้กำศข้าสามรังสีเย่ตุยปีตุลาการน่ะบาทออกคนอมบาทบาทลูกใส่ตู้ตู้สลักจนจิตีกรุบนึกจิตีรอบอ่านโดยแต่ลูกใส่เงินกัญญาจนรวมเชียดบานเชียดหนึ่งบานเคยหายจัดตะเพียบแต่งสร้องแต่ตั้งปีกันไล่แต่ไฟกระหองปอลโปดนะอากรมนุษย์สำหรับมนุษย์แต่เมียนแกรเมียนขนมเมียนเพียงเกี่ยพอต่างสระไอ้เราโหดแต่ดอกันไล่แต่ชั่วก็รวมจะบุยหนึ่งสะซอบจนรองครัวดับบุญเนี้ยได้เฟลได้ระนาเซซามกินสังครัวชีพกรรมปุจิบาลปุโรลมจังเต้าคือในซอลมนุษย์ดับบุญเนี้ยให้ขมายกับหอมมันอ่านครัวแต่เทศบาลรถแนวอากอนู่นขนมประตุกนังไทม์กับเทศทองได้เมียนพโนจิตศาสตร์ใส่สระจังบานไทยกรุบยางกรุบถึงเวือถึงอ้อเอาไว้ได้จากการดึกลายระบบกำสุขาดิบองห้าอย่าขึ้นคากำสุขากำปงแต่ประมาทแบบนี้จะได้อายุชีวิตไปเชียร์ปรัดขมายจิ้งใบเดียนเนี่ยได้ขมายของบอลโปรบานสำหรับเชียร์ไปเซ่กำสุขากำปงแต่บองห้าอย่าขึ้นอย่างพิการประมาทแบบนี้จะได้อายุชีวิตไปเชียร์ปรัดขมายได้สลับอ้อจิ้งใบเดียนเนี่ยในตีนี้คือกบตัวสไลด์นี่แต่มาดองก็โดยจีนในบังจึงไอได้จังตามระยะบอดบางหายนี่เขียนบาดชื่อเจ้าท่าสมได้ลูกจิ้มติ้วไอ้ดอมลูกจิ้มติ้วลูกหนึ่งบานโยบานเชี่ยมจมูกหนึ่งภาษาบอดลูกอมจมใบผ่องได้ไอ้ชื่อไปแท้ยังเคยท่าโอนโอนขมุยขมุยอยู่กับจนถึงอ้อกบานบางหายหนึ่งเพียบเศร้าสองเร่งจมูกหนึ่งตึ๊ดตึ๊บเพียบดอกจูจอดนี่ให้ส่งใบแต่ในขนมกระดาษนี่ผ่องได้ขมุยขมุยเมียนทุ่มคลันเนี่ยโดยจะทุ่มคลันขมือขมือหลายด้วยเนี่ยมาตัวตีนี้นะมาตัวเปรี้ยยังมาทานนี่คือจีสักไทยเพียบโดยเจ้าสดายได้ส่งมาบองโอนยื่นปิจารณาบอชนาทเอากระนาปะปิจิจนกัมพูชีคือจีจุ่มเรือดอลอ้อบมพอดปนใต้บริษัทนาจีบองโอนจังเอาขมายกับหอมปอลปอลเวิร์ลตลอดมาเว้นคือเมียนบอชนาทเอากำสุขานั่งไงนั่งมาทานส่งมาบองโอนยื่นตัวชีวิตรังผมปนได้ไอ้แล้วนี่เราทราบเพียงเดียบานเชียร์บานที่ได้ชอบเชียร์บานส่งออกคนส่งจุดเดียบาน